បានទៅជួបហ៊ុនសែនអភិវនីដល់រដ្ឋយន្តឈ្នួលគុំដំឡើងថ្លៃក្នុងពិធីបន់ព្យុំបិនគណៈសាលាក្រុងភ្នំពេញនឹងរៀបចំរដ្ឋយន្តដឹកជញ្ជូន សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសាសំឡេងនាព្រឹកថ្ងៃទី12ខែកញ្ញាអំពាវនាវឲ្យម្ចាស់រថយន្តឈ្នួលកំដំឡើងថ្លៃសម្បត្តិរថយន្តនីឱកាសបុណ្យភ្ជុំបិណ្ឌនេះជាមួយគ្នានេះសម្តេចតេជោបានណែនាំឲ្យសាលារីធនីភ្នំពេញត្រៀមរៀបចំរថយន្តដឹកជញ្ជូនពលរដ្ឋទៅស្រុកកំណើតក្នុងពិធីបុណ្យភ្ជុំបិណ្ឌដែលឥតគិតថ្លៃដោយតែធ្លាប់បានរៀបចំកាលពីឆ្នាំមុនមិនទាន់មានជំងឺ Covid-19 ប្រមុខរដ្ឋាភិបាលកម្ពុជាបានណែនាំឲ្យសាឡាក្រុងភ្នំពេញបញ្ចេញយានយន្តសម្រាប់ដឹកជញ្ជូនប្រព័ត្រទៅតាមបណ្ដាខេត្តក្នុងពិធីបុណ្យភ្ជុំបិណ្ឌនេះដើម្បីប្រព័ត្រ ជាពិសេសកម្មករបរងចាក់អាចមានលទ្ធភាពទៅស្រុកកំណើតដើម្បីជិះវៀងការដំឡើងថ្លៃរថយន្តឈ្នួលសម្តេចតេជោហ៊ុនសែនក៏បានអំពីវនីយឲ្យពររដ្ឋគ្រប់រូបទាំងអស់បន្តអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលគឺបីកុំនិងបីការពារជាពិសេសពាក់ម៉ាស់និងលាងដៃដើម្បីបញ្ជាការងើបឡើងវិញនៅក្នុងរដ្ឋបាលជំងឺ Covid-19 ក្នុងលក្ខណៈទรงត្រីធំជាមួយគ្នានេះសម្តេចតេជោបានណែនាំឲ្យពលរដ្ឋ ត្រូវទៅចាក់វ៉ាក់សាំងដុសជំរុញឲ្យបានគ្រប់ៗគ្នាសមរំលឹកថាកាលពីឆ្នាំ2018និង2019សាលារាជធានីភ្នំពេញបានរៀបចំរយន្តយន្តក្រុងចំនួនជាង100គ្រឿងសម្រាប់ដឹកពលរដ្ឋទៅតាមស្រុកកំណើតរបស់ពលរដ្ឋក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនិងពិធីបុណ្យភ្ជុំបិណ្ឌដែលអតកិតថ្លៃ